ទោះបីជាមួយរយៈចុងក្រោយនេះដូចលីដាបានបង្ហាញស្នាដៃជាច្រើនធ្វើឲ្យទស្សនិកជននិងតារារួមចំនួនឲ្យតម្លៃថានាងជាតារាសម្ដែងម្នាក់ដែលអាចសម្ដែងដល់ចំណុចកំពូលក្តីក៏ប៉ុន្តែនាងដូចលីដាមិនចង់បានតំណែងចំណុចកំពូលឡើយដោយលើកឡើងថានាងមិនដឹងទេថាអ្វីទៅជាចំណុចកំពូលនៃការសម្ដែងនោះដោយលីដាបានប្រាប់ថាការសម្ដែងភាពយន្តបច្ចុប្បន្នគឺនាងចង់ធ្វើឲ្យកាន់តែល្អពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសស្ទីលនៃការសម្ដែងថ្មីប្លែកពលគឺធ្វើយ៉ាងណាមិនចង់ឲ្យទស្សនិកជនធុញទ្រាន់នឹងភាពដដែលដដែលជៀសវាងការបានតែចំណុចកំពូលតែទស្សនិកជនមិនឲ្យតម្លៃតារាជាប់ងារជាតារាសម្ដែងសិក្សារូបនេះបានបន្ថែមថាសម្រាប់តារាផ្សេងប្រហែលជាចង់បានតំណែងជាតួសម្ដែងនៅចំណុចកំពូលក៏ប៉ុន្តែសម្រាប់កញ្ញាវិញគឺចង់បានតែការទទួលស្គាល់និងឲ្យតម្លៃពីទស្សនិកជនប៉ុណ្ណោះជាក់ស្ដែងការសម្ដែងដោយរងចាំតែបានតែតួឯកទៅសម្ដែងគឺមិនមែនជាតារាដែលទស្សនិកជនឲ្យតម្លៃឡើយព្រោះការសម្ដែងជាតួឯកមិនប្រកាសថាល្បីទាំងអស់នោះទេពោលគឺអាស្រ័យលើសាច់រឿងនីមួយៗយ៉ាងណាក៏ដោយប្រការធ្វើឲ្យដូចលីដាមានឈ្មោះល្បីក្នុងចំណោមអ្នកសិល្បៈនានាព្រោះតែនាងមិនដែលដាក់ខ្លួនជាតារាសម្ដែងដែលដល់ចំណុចកំពូលនោះទេគឺភាពយន្តអ្វីក៏ដោយក៏កញ្ញាអាចសម្ដែងបានទាំងអស់សំខាន់គឺនិយាយត្រូវគ្នាក្នុងឆ្នាំ2017នេះតារាសិក្សាដូចលីដាមានភាពយន្ត5កំពុងតែចាក់បញ្ចាំងនិងត្រៀមចាក់បញ្ចាំងក្នុងនោះនាងបានអះអាងថាមានភាពយន្តមួយដែលកញ្ញាសម្ដែងកំពុងចាប់អារម្មណ៍ពីទស្សនិកជនគឺរឿង Jailbreak ដឹកនាំផលិតដោយផលិតករជនជាតិអ៊ីតាលីលោក Jimmy Henderson ដែលចាក់បញ្ចាំងជាផ្លូវការនៅថ្ងៃទី31មករា2017ខាងមុខនេះ។